អត់បានទេកងចេញម្រៀមនេះបាទបង្គោលក្រហមពេជ្រអតិទេពប៉ះជាមួយនឹងវ៉ាន់វឿនណែចូលដាក់ដៃគ្នាវិញមកអាយូអាយ៉ាអាយ៉ាលោកគ្រូអាយ៉ារាប់ហើយ3 4 5 5 6 6អូយមកប្រាវនេះគេថាវ៉ាន់វឿនត្រូវបានលោកគ្រូអញ្ញាកណានៅបន្ថេបគឺរាប់ដល់8ឯណោះឥឡូវនេះចាប់ដើមចូលចាប់ដើមចូលចូលថែមទៀតដើរចូលកន្លែងនេះបុកកៃមួយក្តាប់ដៃខាងអូជង្គង់អូជង្គង់របស់វ៉ាន់វឿនជង្គង់របស់វ៉ាន់វឿនជង្គង់របស់វ៉ាន់វឿនកែងរបស់វ៉ាន់វឿនអតិទេពដើរចូលអាយយបត់ម្ដាយម្ដាយមិនធម្មតាទេជង្គង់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 អាយយជង្គង់មួយទៀតដើរចូលរបស់អតិទេពអតិទេពដើរចូលដើរចូលគ្រាចាប់ជាប់ចាប់ជាប់តោះជង្គង់មួយតោះជង្គង់តោះជង្គង់អតិទេពចាក់មកជង្គង់អាយយក្រាស់ដើមទឹករាប់ចូលមកដល់វិញវ៉ាន់វឿនជាយកໄວជង្គង់អោកន្លែងនេះទៅទៀតໄວលើໄວក្រោមកែងរបស់វ៉ាន់វឿនអើគ្រាជាប់កន្លែងនេះចាប់អបសិនអាយយកីឡាករទាំងពីរអាយ៉ាគេថាក្បាច់គុណពេញខ្លួនដូចគ្នាអតិទេពនេះប្រវត្តិល្អបំផុតគឺចាញ់តែ3ដងទេវ៉ាន់វឿនដើរចូលវ៉ាន់វឿនដើរចូលវ៉ាន់ខាវកន្លែងនេះត្រាស់មួយមួយមួយបោះជង្គង់របស់ធាក់ទុំមួយហ្នឹងដើរចូលខាងកែងរបស់វ៉ាន់វឿនទៅខុសទេចូលមកដែររបស់អតិទេពចូលឡើងកន្លែងនេះអោបមួយសិនចាក់ជង្គង់ហើយជង្គង់របស់អតិទេពជង្គង់របស់អតិទេពលោកដវ៉ាន់ទេពគឺញែកកីឡាករទាំងពីរសិនវ៉ាន់វឿនដើរចូលក្តាប់ដែររបស់អតិទេពធាក់ទុំមួយជង្គង់ទាត់មកជើងអូយមកជើងកន្លែងនេះអត់អីចូលទៅលើក្រោមក្តាប់ដៃកន្លែងនេះអាយ៉ាអាយ៉ាអតិទេពចាប់ផ្ដាច់ទឹកមួយនេះណាអតិទេពផ្ដាច់ទឹកឬមួយនេះណាចាប់ចាក់ជង្គង់សិនអត់អីទេគូនេះគេថាកងចេញមករៀង3ទឹកទេបងប្អូនអាដើរចូលដើរចូលកែងរបស់អតិទេពលុកក្តាប់ដៃរបស់វ៉ាន់វឿនក្តាប់ដៃរបស់វ៉ាន់វឿនវ៉ាន់វឿនចាប់ចាក់ជង្គង់អតិទេពចាប់បោកកន្លែងនេះដួលក្រានលុតជង្គង់អាយ៉ាវ៉ាន់វឿនដើរចូលណាចាក់ទុំមួយសិនចាក់ទុំមួយសិនគេថាចូលកន្លែងនេះក្តាប់ដៃអើលោកគ្រូរាប់មកតាមទៀតសិន 2 2 3 3 4 4 5 5 6 7 8 8អូខេ ប្រកួតបន្ត បានវឿនវឿនដើរដើរចូលអតិទេពចូលកន្លែងនេះអាយយចាប់សពគ្រប់ហើយអបអរសាទរពេជ្រអតិទេព2-0បាទឥឡូវទៅចាប់អារម្មណ៍រូបភាពយឺតទៀតសិនបងប្អូនបាទទៅមើលរូបភាពបន្តិចសិនអា។